ជនបកកនៅក្នុងតូបបាទជនបកកនៅក្នុងតូបបាទនេះជនបកតែចាំចាំឡប់លីមកតើមកគេបាទចាប់យកទៀតវ៉ាជួយសេតអត់ឲ្យមកនោះអង្គុយតែមកលឿនណូនេះអង្គុយអង្គុយក្រុមតូបអង្គុយក្រុមតូបចាប់ចាប់អង្គុយណារត់យកមកបាទចាក់ពេញរៀលតាមណាត្រូវយកមកទៀតណាមកនេះទៅឆាក់ទៅនេះមកទៀតយកទៅមកទៀតមក
ban ban sa nam ni ban ban na ban chap ba kap slap tang pi ba Thank you.
ួចចាប់បានគួរសាធាបតមកទីញ៉ាំបើតិចតិចដល់ឆ្លាស់ទៀតបើមកអត់ហួរខំដែរជាតាបាទហើយខាងនេះសាក់សក់មួយបងប្អូនបាទឥឡូវតើមើលសាក់សក់មួយទាំងអស់នេះទៀតសាក់សក់មួយទៀតគាត់អូខេតើគាត់តែមួយតែកាប់សម្រាប់មក2ម្ដង2បងប្អូនបាទតើមើលសាក់សក់ម្ដងទៀតមែនបងប្អូនស្អីមកខ្ញុំបាននេះសាក់សក់មួយទៀតអត់លីងហ្នឹងចេញកក្រោយបាននេះអត់ចេញកក្រោយអត់សាក់សក់មួយទៀតអានេះគាត់កាប់សម្រាប់ចោលទៅកាត់ចោលមកពេល2បងប្អូនបងប្អូនជួយសៀវខ្ញុំមកហើយទេមកដាក់ស្លាប់បងប្អូនកាប់កាត់មុនទេណាខ្ញុំមកយកមកទៅពេលថាបានបុកខ្ញុំរត់មកឃើញខ្ញុំកុំកាប់ហ្នឹងទីអានេះកណ្ណណាទីកែមទីតូមនេះបាទសាប់ទី1ដែរកែមរួចទីនោះមកជួយមានរឿងមកជួយមកជួយទោះគេតកតមួយបងប្អូនគេមកជួយបាទគេតកតមួយហើយគាត់ត្រូវជាបងប្អូនបកកើតទាំងអស់គ្នាទៀតបងប្អូនហើយមើលទាំងអស់គ្នាឥឡូវ2ក្នុងពេលតែមួយបងប្អូនឥឡូវនេះគេតកទី1ដែលគេអឺសំទោសជនក្នុងក្រុមទី1ដែលបើគិតក៏បានកាប់សម្លាប់ហើយមួយទៀតសាកសពដែលខ្ញុំបានបង្ហាញមិញនេះគឺជនក្នុងក្រុមទី2ដែលបានរងគ្រោះតាគិតក៏គឺមានតែមួយទេបងប្អូនឥឡូវគិតក៏នៅក្នុងមុខតាឥឡូវជួបគិតក៏ទាំងអស់គ្នាបាទតើមើលសាកសពទី2ទាំងអស់គ្នាបងប្អូនឥឡូវជួយនេះតោះគ្នាផងបាទគួរសង្វេកមែនបងប្អូនបកកើតទាំង3នាក់បងប្អូនឥឡូវកាប់គ្នាស្លាប់បាទកាប់គ្នាស្លាប់បាទចាំមើលបងប្អូនបាទមើលបាទលោកគិតកអគុយនៅលើតោះបាទបាទនេះសាកសពទី2បងប្អូនទាំងអស់គ្នាសាកសពទី2បាទសាកសពក្នុងគ្រប់ភួយអត់ឯងគាត់បាទគ្រប់ភួយអត់ធុបអស់អត់មានរស់ឯងបងតាទាំងពីរអានេះមួយយ៉ាប់អាយ៉ាជឿយ៉ាទេណាយ៉ាអត់ក្រោយអាយ៉ាអាយ៉ាអត់មានណាចូលចាប់មកឡើយទេបងអ
អានេះក៏ជាប្អូនណាមយ៉ាយ៉ាណាមបាទឥឡូវកងសមត្ថកិច្ចបានដល់ហើយបងប្អូនអានេះកងសមត្ថកិច្ចមកដល់ហើយកងសមត្ថកិច្ចបានដល់អាទិត្យកលរួចទេលឺចាប់ចាក់ចាក់ឯងឡើងតាមហ្នឹងដាក់យកអាចកេងទៅរត់ចោលអាយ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 បាទទីតើបាក់ដៃណាស់អូខេតកបាទខេតកកាប់សម្លាប់ម្ដង2បាទអត់អាចទេឆ្ងាយឡាទេអូខេបងប្អូនអាឡាមើលបងប្អូននេះមើលបលិះគាត់ហ៊ានមានធានការយ៉ាងណាមកយកទេទៅតតហើយព្រឹងព្រឹងគូគាត់ទៅដល់ព្រះតតឲ្យទៅទាំងអស់គ្នាបងប្អូនឥឡូវនេះបាទនេះបលិសបាទអត់តន់ហ៊ានចូលចាប់ទេបលិសបាទហើយសូមបញ្ជាក់បងណែនេះចិត្តកបងប្អូន2បងម្ដង2បងប្អូនបាទសាហាវហួសបងប្អូនអើយបាទឥឡូវបលិសមើលមកធានការបាទហ៊ានចូលចាប់អត់បងប្អូនបាទហើយមើលបងប្អូនណាបាទហើយជួសៀតតនេះផងដើម្បីបងប្អូនអានេះរឿងហេតុនេះកើតឡើងនៅស្រុកសុនគមឃុំប្រពេរភូមិដំរីកូនបងប្អូនបាទជាកំណត់ទៀតភូមិដំរីកូនឃុំប្រពេស្រុកសុនគមណាបាទអនុសាសប1បាទសាសប2បាននៅខាងក្នុងផ្ទះដែលខ្ញុំបានទៅយកព័ត៌មានមិញបាទហើយនេះបងប្អូនបាទជនបង្កជនអ្នកជនដៃដល់ក៏ដូចជាជនដៃដល់បាទជួយសៀតដល់គ្នាផងដើម្បីឲ្យបានឃើញមុខឲ្យខ្ញុំស៊ូមមើលអត់ហ៊ានចូលចិត្តទេសម្រាប់ប៉ូលីសអត់ហ៊ានចូលចិត្តដែរបងប្អូនបាទបាននោមទៀតហ៎នៅខេត្តសៀមរាបបាទអ្នកឯងក៏បាននៅខេត្តសៀមរាបអូននៅខេត្តសៀមរាបខេត្តសៀមរាបស្រុកសូននិគមឃុំប្រពេលភូមិអមរីកូនបាទឥឡូវនេះសាកសពទី1បានស្លាប់
ហើយអានេះសាកសពទី2ដែលបានចូលទៅជួយបងអូនស្លាប់បាត់សាកសពទី1នៅក្នុងនោះបងប្អូននៅខាងក្រុមទីហ្នឹងក្នុងទីហ្នឹងបាទស្លាប់គាត់កាប់សម្លាប់ម្ដង2បាទឥឡូវចាំមើលបងប្អូនចាំនេះឡាយឡាយ YouTubeបាទបងប្អូនទាំងអស់គ្នានោះគឺជនដៃដល់បាទនឹងជនចិត្តកោបាទចិត្តកោតែបានសម្លាប់ពីរក្នុងពេលតែមួយបងប្អូនអើយជួយសៀរដល់គ្នាផងបាទបាទសាហាវណាស់បងប្អូនឥឡូវចាំមើលតើប៉ូលីសមានវិធានការយ៉ាងណាដើម្បីចាប់ជនដៃដល់ក៏ដូចជាជនបង្កបាទចាំមើលដល់ពេលចាប់បាននឹងមានវិធានការដើម្បីធ្វើយ៉ាងណាបាទអាឡូ2បងប្អូនបាទអ្នកស្លាប់ប្រុសបាទស្រីស្រីបងស្រីស្រីស្រីទាំងពីរបងស្រីទាំងពីរហើយស្រីនឹងត្រូវជាបងប្អូនទៀតបាទនេះស្រី1សាកសពទី1បាទសាកសពទី1ស្លាប់ហើយនេះត្រូវជាអូនដែលបានរត់ទៅជួយបងជនបង្កទី1បាទស្លាប់ទាំងពីរណាបងប្អូនណាបាទហើយពេលតែមួយមានការយ៉ាងណាមើលបាទនោះស្លាប់ទាំងពីរឥឡូវស្លាប់ទាំងពីរបងប្អូនឥឡូវតោះទៅមើលជនរងគ្រោះទី1ដែលបានជាតកក៏ដូចជាជនដៃដល់បានសម្លាប់ទី1ហើយបាទខាងនេះគឺជនរងគ្រោះទី2ដែលបានស្លាប់ដោយសាររត់ជួយបងអូនក៏បានស្លាប់ទាំងពីរនេះក្នុងពេលតែម្ដងហើយជាតកបានបងអូនបានឃើញហើយបាទនេះជាតកបាទជាតកនេះជាតកបាទបងអូនអង្គុយប៉ូលីសបានត្រឹមតែមិនដាក់ហានចូលទេព្រោះជាតកមានអាវុធនៅនឹងដៃដែរបងអូនបាទបាទបាទកបិតតាំងតោបងកបិតតាំងតោពោសកាប់បាទគាត់ដាក់ទ្រមអង្គុយវាលើកបិតតាំងតោគាត់ដាក់ទ្រមអង្គុយវាលើដើម្បីការពារកុំឲ្យណាចូលតាគិតគាត់អញ្ចឹងបាទនេះកបិតតាំងតោយកកបិតតាំងតោកាប់ទាំងពីរបាទបងប្អូនដោយសារ YouTube ខ្ញុំបានឲ្យមិនត្រូវឲ្យមានឈាមដើម្បីឲ្យមានការបងប្អូនឃើញខ្លាចព្រោះតែបង្ហាញសាកសពសាកសពទី2បាទនេះសាកសពទី2ដែលបានចូលទៅជួយជនក្នុងគ្រោះហើយក៏បានស្លាប់អាយ៉ាទី1ឥឡូវទៅមើលសាកសពទី1ដែលបានស្លាប់ទាំងអស់គ្នាបាទជនក្នុងគ្រោះស្លាប់ទាំងពីរបាទហើយនេះជនបង្កបងប្អូនជនបង្កបងប្អូនបាទនេះជនបង្កណាទេបាទជនបង្កអត់សូវច្បាស់ទេដោយសារអត់ហ៊ានចូលចិត្តដោយសារជនដៃដល់បាទជនដៃដល់ហ្នឹងគាត់មានអាវុធនៅក្រមគូនផងដែរគាត់យកកបិតកាប់ឥឡូវទៅជួយទៅមើលជនរងគ្រោះទី1បាទទៅមើលជនរងគ្រោះទី1ហើយបាទនេះប៉ូលីសអត់ទាន់ហ៊ានចូលចាប់ទេបងប្អូនបាទប៉ូលីសអត់ទាន់ហ៊ានចូលចាប់ទេណាបាទបានណាចូលឆ្លើយជាមួយដោយសារគាត់មានអាវុធនៅក្នុងដៃគាត់អត់ហ៊ានចូលចាប់ទេបាទអត់ទាន់ហ៊ានចូលចាប់ទេបាទឥឡូវទៅមើលជួនក្នុងគ្រោះទី1បងប្អូនអស់នេះតោះទៅមើលជួនក្នុងទី1គាត់បាទនេះថាបងប្អូនគាត់បងប្អូនជួយសៀតអត់នេះឲ្យស្លាប់ទាំងពីរបងប្អូនបាទអណ້ອຍអធមមែនទេកាប់បងប្អូនខ្លួនឯងស្លាប់ទាំងពីរឥឡូវខ្ញុំនាំទៅមើលជនរងគ្រោះទី2ទី1អាចស្រ័យទី1បាទនេះជនរងគ្រោះទី1បាទស្លាប់នៅកន្លែងនេះបដោចបាទអត់ហ៊ានចូលចិត្តទេបាទស្លាប់ទាំងពីរណាបងប្អូនបាទបាទស្លាប់ទាំងពីរ
បាទនេះសាកសពទី1ដែលឃាតករបានសម្លាប់ដោយដៃឆៅបិទតាំងតោពោសបាទក៏បិទតាំងតោពោសកាប់មិនបណៃដៃបាទបងប្អូនជួយបងប្អូនទាំងនេះជនរងគ្រោះទី1បាទជនរងគ្រោះទី2ក៏បានដេកស្លាប់នៅក្នុងធ្លុកឈាមនៅផ្លូវបាទនៅផ្លូវជាតិឥឡូវនេះគឺបានដេកស្លាប់នៅក្នុងផ្ទះគាត់តែម្ដងបងប្អូនជួយសៀតតគ្នាផងបងប្អូនដើម្បីឲ្យបានពលមាននេះបានលេចលឺហើយធ្វើយ៉ាងណាដើម្បីឲ្យជួយកាត់ក្តីនៅពេលនេះផងដោយសារជនដៃដល់អត់តបានទៅណាទេបងប្អូនប៉ូលីសអត់តញ៉ាំចូលចាប់ដែរបើថាបងប្អូនជួយកាត់ក្តីថាធ្វើយ៉ាងណាគឺដើម្បីឲ្យបាទដើម្បីឲ្យយើងប្រជាជនកាត់ក្តីនៅកន្លែងនេះក៏បានឲ្យបងប្អូនជួយសៀតទាំងអស់គ្នាបាទនេះទេជន់ដៃដល់បងប្អូនណាណាចូលមកបាទស្លាប់មួយទៀតនៅក្រុមផ្ទះក្រុមផ្ទះក្រុមផ្ទះកឹតកណោយើងគ្របកណាត់ហើយឲ្យហើយដេកបន្តគួយទិសាចោះផងទេជួយទិសាចោះផងបាទឥឡូវបងប្អូនជួយមើលទៅតាមខ្ញុំណាបាទទៅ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 បាទលីបាទលីធ្វើការនឹងធ្វើយ៉ាងណាបាទកັບស្លាប់ទាំងពីរបងប្អូនឥឡូវបងប្អូនបបលៃបាទហើយនេះសាកសពមួយទៀតបងប្អូនអបជាសាហាវមែនបងប្អូនបាទនេះសាកសពទី1បងប្អូនសាកសពទី1អូជាស្រ័យសាកសពទី2ស្លាប់ដោយសារជនបង្កតែមួយអាឡោយើងទៅមើលជនបង្កទាំងអស់គ្នាអូនេះទីម៉ាក់មិនមកគុំខ្លាមនេះមួយណាតោះអញអូអូមកហើយមកមែអានេះចុះមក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 អមើទៅអានេះត្រូវជាបងប្អូនមកគាត់ដែរបងប្អូនអានេះត្រូវជាបងប្អូនបាទត្រូវបងឥឡូវប៉ូលីសបាទប៉ូលីសខាងស្រុកមកដល់ហើយបងប្អូនបាទប៉ូលីសស្រុកមកដល់ហើយបាទបាត់តើបងទៅលីរៀកទៅបានទៀតហើយ
ូនជួយមើលតោះនេះបងប្អូនបាទនេះសកម្មភាពជូនឲ្យបងបាទកម្មភាពជូនដល់ប៉ូលីសដល់ហើយលើចូលទៅអីចូលណាមែនចូលឡើងទៅលេខាចូលចូលបាទអូឥឡូវបងអូននេះបាទជូនដល់ព្រះព្រះជូនដល់ព្រះអានណាបាញ់បាញ់យកទៅចូលមកក្រោយក្រោយក្រោយចូលមកហេហេហេអត់ប្រយោជន៍បងប្អូនទៅបាត់ហើយបងប្អូនអើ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 គូនោះបាទឥឡូវចាប់ជនឲ្យដល2នាក់បាទជាតកតមួយសម្រាប់ម្ដង2នាក់បងប្អូនអត់ប្រាប់ហើយ
ចាញ់ទៅឆ្ងាយបាត់ទៅដល់តែជឿនេះកាត់ដល់កាត់ដល់អុយដល់ខ្ញុំអើយអីបាត់ហើយអូនអើយអុយខ្ញុំអស់ហើយណាចាគ្មានសោះហើយទីទេទៅហើយអ្វីអ្វីទេខ្ញុំពកូនណាមនមិនមកកូនណាមមកណាមកអានោណាមមកមកប៉ាបាទអានេះបាទជន់រងគ្រោះត្រូវប៉ូលីសអើហៅឡើងឡានទៅបាទគាត់ដោយសារគាត់មានអាវុធមិនដាច់អត់មានហេតុតទៅគាត់ស្លាប់បាត់ទាំងពីរជន់រងកអឺស្រ័យជន់អើណែអេទេមកថាអំឡងរបស់ខ្ញុំទៅយកឆ្លាក់យកអូយអូយនេះសាសពទី2ដែលបានចូលទៅជួយបងហើយត្រូវជន់ដៃដល់សម្លាប់ទាំងពីរបងប្អូនមកជួយសេរដល់គ្នាផងបងប្អូនបានសាសពនេះលោកឡាញ់
នេះសាសទី1ឡើងមកចាក់ហត់ចាក់ខ្លួនឯងណែអេដារកូនមកវិញប្រែមកខ្លួនឯងដារវិញនោះណាវិទ្រាអាហើយនេះបាទស្លាប់ទាំងពីរបងប្អូននេះមួយឥឡូវនេះសាក់សក់មួយទៀតបាទនៅខាងនោះបងប្អូនសាក់សក់ទៅមួយទៀតនៅខាងនោះក៏មានមួយលៀកពីអ្នកណាទៅចាប់បានឃ្លាមិនបោខ្លួនខ្ញុំត្រង់កាប់ញ៉ៃមកទៅហ្នឹងញ៉ៃបានតែហើយនេះក្រកោទៅបងមិនជាមកលេងពីចាប់ឆ្លាប់វិញកាប់វិញកាប់បើតែដល់ទីកាប់អីនេះប៉ណ្ណេះកាប់ឆាញ់ណាកាប់តែគេបាទឥឡូវសុំសុំបាញ់ក្បិតតិចបងរៀកនេះអេក្បិតនេះណាមើលជ្រឹងខ្ញុំហោះអត់ទេខ្ញុំហោះណាណែណាខ្ញុំហោះមិនបាច់ស្គាល់ក្បិតមិនមិនមិនកៅរកទៅបាទបាទព្រលឹមបាទបញ្ញាមកហើយតែថតទៅមកជួយជួយលំអិចបើមានកំភ្លើងឲ្យមកជួយអើដែរទៅទីទៅចូលជួយជួយចាំមិនកើតខ្ញុំនោះនៅកន្លែងបាល់គេថាងឹបបាត់មកដល់ស្ដូកអស់លីងហ្នឹងនេះហើយមួយទៀតនេះនោះនេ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 ះទូនេះហើយបាទចុះមួយទៀតមួយទៀតនោះដួលដួលឯផ្ទះណែប៉ុន្តែលើកទៅលើទៀតនោះដៀលដួលខាងខាងជើងផ្ទះដួលក្បាលទៅហើយជើងមកនេះបាទមកជិះទៅអត់ហើយទាំងពីរក្នុងពេលតែមួយអត់ច្បាប់អត់ត្រូវឃុំសម្រាប់ចោលគ្នាហ្មងបាទអរគុណចាស់ឥឡូវគាត់ណាដឹងថាជនរងគ្រោះពីរនាក់ស្លាប់ទាំងពីរជនបង្កតមួយជនបង្កបានប៉ូលីសនាំទៅស្រុកសូនិគមអរគុណចាស់ឥឡូវមកចប់ការឡាយដើម្បីតាមដានព័ត៌មានទៀតជួយសៀទាំងអស់គ្នាផងមិនបានឃើញព័ត៌មាននោះបាទអរគុណបាទអត់ទៅនឹងកັບអ្នកស្អីទេបងប្អូនគាត់បង្កើតទាំង3នាក់បាទអត់ទៅនិយាយស្អីអត់ទៅនឹងកັບអ្នកស្អីទេបងប្អូនបង្កើតទាំង3នាក់
នេះប៉ូលីស